តែទីទៀនគេបែបហ្នឹងវាមិនបានបណ្ដាលឲ្យម្នាក់ហ្នឹងឬមនុស្សហ្នឹងចង់បន្តធ្វើល្អឬក៏ចង់កែខ្លួនទេប៉ុន្តែពីវិធីការនិយាយដែលធ្វើឲ្យមនុស្សបន្តធ្វើល្អជាមួយយើងដោយមិនមានលក្ខខណ្ឌប្រជាជននៅអាស៊ីយើងនៅពេលដែលគាត់ចង់ឲ្យនរណាធ្វើអ្វីមកឲ្យគាត់ឬក៏បែបជាវាយនេះចង់ឲ្យកូនចៅធ្វើអ្វីឲ្យគាត់ឬក៏ឪពុកម្ដាយជាពិសេសកើតឡើងនៅក្នុងឪពុកម្ដាយតែម្ដងណាគឺបែបបើសិនជាគាត់ចង់ឲ្យកូនធ្វើអ្វីមកឲ្យគាត់អញ្ចឹងគាត់តែងតែប្រើសម្លេងធំធំឬក៏ប្រើអំណាចប្រើសម្លេងធំធំឬក៏បញ្ចេញអំណាចដើម្បីបញ្ជាឲ្យមនុស្សម្នាក់ហ្នឹងធ្វើរឿងនឹងឲ្យគាត់ឬក៏បញ្ជាកូនអញ្ចឹងបញ្ជាក់ថាកូនជាកូនគាត់ជាឪពុកម្ដាយអញ្ចឹងដូច្នេះកូនមានទូនីតិធ្វើឲ្យឪពុកម្ដាយស្ដាប់តាមអង្គឪពុកម្ដាយហ្នឹងហើយតើអ្នកទាំងអស់គ្នាដឹងទេថាការដែលយើងប្រើនរណាម្នាក់ប្រើដោយបញ្ជាក់ថាធ្វើដោយតាមទូនីតិនោះគេនឹងធ្វើឲ្យយើងបានរយៈពេលខ្លីប៉ុន្តែគេនឹងមិនធ្វើឲ្យរយៈពេលវែងហេតុអ្វីពីព្រោះគេធ្វើតាមទូនីតិគេមិនបានយកបេះដូងទៅធ្វើឲ្យយើងណោះកិច្ចការដែលគេធ្វើនឹងគឺគេមិនបានធ្វើទាំងចិត្តដែលគេចង់ធ្វើទេប៉ុន្តែគេធ្វើដោយការបង្ខំដូច្នេះនឹងហើយជាសាហេតុដែលធ្វើឲ្យគេធ្វើឲ្យយើងនៅក្នុងរយៈពេលខ្លីធ្វើតែម្ដងសាក្រោយគឺគេលែងចង់ធ្វើឲ្យយើងបើសិនជាគេមានជំរឹះគឺគេនឹងមិនធ្វើឲ្យយើងតែម្ដងហើយរឿងនោះគឺយើងមិនចង់ហ្នឹងមែនទេយើងមិនចង់ឲ្យមានរឿងកើតឡើងចង់គេធ្វើឲ្យយើងហើយបន្តធ្វើឲ្យយើងតទៅមុខទៀតលើឧទាហរណ៍មួយប៉ូលីសគាត់ជាព្រះការងាររបស់គាត់គឺធ្វើដោយទូរនីតិធ្វើតាមទូរនីតិមិនថាគាត់ឪពុកម្ដាយរបស់គាត់ឬក៏បងប្អូនឬក៏កូនចៅឬក៏ពុនរបស់គាត់ទេធ្វើខុសគឺគាត់នឹងចាប់ព្រោះអ្វីព្រោះគាត់ធ្វើតាមទូរនីតិគាត់មិនអាចយកមេដងទៅលីលំជួយបានទេទូរនីតិគឺទូរនីតិគឺត្រូវតែចាប់បើមនុស្សម្នាក់ហ្នឹងខុសគឺគាត់ត្រូវតែចាប់ណោះដូច្នេះទូរនីតិគឺធ្វើតាមទូរនីតិហើយគឺគេនឹងមិនប្រើបេះដងទៅធ្វើឲ្យយើងដូច្នេះហើយកុំចង់ឲ្យគេធ្វើឲ្យយើងតាមទូរនីតិយើងត្រូវតែធ្វើឲ្យគេធ្វើឲ្យយើងដោយបេះដូងអូខេវិធីទី1ដែលធ្វើឲ្យមនុស្សចង់បន្តធ្វើល្អជាមួយយើងនោះគឺការសរសើរការសរសើរនេះគឺមិនមែនជាការសរសើរសើរផ្លោះៗទេអ្នកនរគ្នាគឺយើងទៅសើរចេញពីបេះដូងរបស់យើងទៅសើរនៅពេលដែលគេធ្វើអ្វីមកឲ្យយើងធ្វើកិច្ចការឬក៏ធ្វើអ្វីមួយមកឲ្យយើងយើងត្រូវតែសរសើរគេនៅទង្វើដែលគេធ្វើមកឲ្យយើងថាគេនឹងល្អបែបម៉េចអ្នកនរគ្នាខ្ញុំចង់ប្រាប់អ្នកនរគ្នារឿងមួយថាអ្នកវិទ្យាសាស្ត្របានស្រាវជ្រាវថានៅពេលដែលយើងក៏ចាប់អារម្មណ៍ទៅលើរឿងណារឿងនោះវាកាន់តែរីកដាលធំដូច្នេះបើសិនជាយើងចង់ឲ្យគេបន្តធ្វើល្អជាមួយយើងយើងត្រូវតែសរសើរគេនៅពេលដែលគេធ្វើឲ្យយើងយើងប្រាប់គេថាគេជាមនុស្សបែបម៉េចលើឧទាហរណ៍មួយប្តីរបស់ខ្ញុំខ្ញុំចង់ឲ្យគាត់ធ្វើល្អជាមួយខ្ញុំខ្ញុំតែងតែនិយាយថានៅពេលដែលខ្ញុំជួបទុក្ខលំបាកនៅពេលដែលខ្ញុំពិបាកគឺគាត់ជាមនុស្សប្រុសម្នាក់ហុចដៃទៅឲ្យខ្ញុំហុចទាញខ្ញុំចេញពីកន្លែងភក់ជ្រាំហើយគាត់មើលថែខ្ញុំបានយ៉ាងល្អគាត់មិនដែលធ្វើឲ្យខ្ញុំឈឺចាប់មិនដែលធ្វើឲ្យខ្ញុំទឹកភ្នែកមិនដែលធ្វើឲ្យខ្ញុំរងទុក្ខលំបាកហ្នឹងហើយហើយគាត់មើលថែខ្ញុំគាត់បង្រៀនខ្ញុំសពគ្រប់ឲ្យខ្ញុំដឹងសពសារពសពគ្រប់មើលថែទាំងគ្រួសាររបស់ខ្ញុំទៀតហើយខ្ញុំនិយាយប្រាប់គាត់ថាខ្ញុំពិតជាមានមោទនភាពមែនដែរបានជួបគាត់ហើយខ្ញុំពិតជាមានមោទនភាពមែនដែរបានគាត់ជាប្តីរបស់ខ្ញុំយើងត្រូវតែញក់ពាក្យល្អល្អនិយាយប្រាប់គាត់ថាគាត់ជាមនុស្សបែបម៉េចល្អបែបម៉េចហើយយើងពេញចិត្តនៅទង្វើនឹងបែបម៉េចយើងនិយាយចាញ់មកអញ្ចឹងញក់ដាក់ទៅជាគាត់រាល់ថ្ងៃរាល់ថ្ងៃរាល់ថ្ងៃព្រោះមនុស្ស
នៅពេលដែលគេនិយាយល្អខួរក្បាលរបស់មនុស្សអ្នកនរអគ្នាតែយើងនិយាយអីមកគឺនឹងទទួលនឹងតែម្ដងអូខេហើយមនុស្សបើសិនជាយើងនិយាយពាក្យល្អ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 ដាក់ខ្ជិលគាត់រាល់ថ្ងៃចឹងនោះគាត់មិនចង់ខ្លាចជាមនុស្សអាក្រក់ទេហើយមនុស្សមិនចង់ខ្លាចជាមនុស្សអាក្រក់ទេការដែលយើងនិយាយល្អអញ្ចឹងគឺគេហៅកម្លាំងចិត្តដើម្បីឲ្យគាត់នឹងកាន់តែបន្តធ្វើល្អជាមួយយើងតទៅមុខទៀតនឹងហើយជាសារហេតុដែលធ្វើឲ្យយើងត្រូវតែនិយាយសរសើរនៅពេលដែលគេធ្វើល្អជាមួយយើងហើយការនិយាយសរសើរនឹងគឺបញ្ជាក់ប្រាប់ថាគេនឹងជាមនុស្សល្អបែបម៉េចអូខេហើយវានឹងធ្វើឲ្យសម្ព័ន្ធភាពរបស់យើងកាន់តែ strong ទៅគឺកាន់តែแบบស៊ីជម្រៅគ្នាគឺការភាពពាក់ព័ន្ធជាមួយគ្នាកាន់តែច្រើនហើយគេធ្វើឲ្យយើងគឺគេធ្វើដោយបេះដូងគឺគេមិនបានធ្វើតួតាមតួនីតិយុត្តិអូខេណោះចំណុចទី1គឺបែបហ្នឹងឯងគឺសរសើរចាញ់ពីបេះដូងពិតរបស់យើងតែម្ដងសរសើរនៅក្នុងវើល្អដែលគេធ្វើមកឲ្យយើងចំណុចទី2នោះគឺអរគុណហើយឲ្យនិយាយអរគុណការនិយាយអរគុណគឺវាមានឥទ្ធិពលខ្លាំងមែនទែនទៅលើមនុស្សដែលគេធ្វើអ្វីឲ្យយើងអូខេចង់ប្រាប់ថាមនុស្សនៅលើលោកនេះអ្នកទាំងអស់គ្នានៅពេលដែលគេធ្វើអ្វីឲ្យយើងគឺគេត្រូវតែចិត្តតូចមួយចង់បានអ្វីតបស្នងពីយើងវិញតែគ្រាន់តែយើងមិនដឹងថាការតបស្នងនោះវាធំឬក៏តូចនោះទេអូខេប៉ុន្តែមនុស្សគ្រប់រូបនៅពេលដែលយើងធ្វើអ្វីចាញ់ទៅហើយគឺយើងចង់ឲ្យគេតបស្នងមកយើងវិញហ្នឹងហើយគាត់ថាការតបស្នងទៅវិញហ្នឹងគឺបែបលក្ខណៈបែបមិនតែប៉ុណ្្នឹងឯងប៉ុន្តែបើសិនជាយើងនិយាយអរគុណយើងនិយាយអរគុណនៅទង្វើដែលគេធ្វើល្អជាមួយយើងនោះវាបញ្ជាក់ថាទង្វើដែលគេធ្វើមកឲ្យយើងហ្នឹងវាមានផលអូខេហើយយើងពេញចិត្តពេញថ្លើមយើងទទួលនឹងឮនៅទង្វើដែលគេធ្វើមកឲ្យយើងហើយគេនឹងគិតថាយើងឲ្យតម្លៃរាល់ទង្វើដែលគេធ្វើមកឲ្យយើងណោះយើងឃើញពីគុណតម្លៃរបស់វាទើបយើងអរគុណគេតបត្រឡប់ទៅវិញឃើញពីគុណតម្លៃរបស់គេណោះនឹងគឺបែបហេតុផលដែលឲ្យយើងនិយាយអរគុណទៅកាន់គេអូខេហើយខ្ញុំចង់ប្រាប់អ្នកនរគ្នាថាអញ្ចឹងពាក្យនិយាយអរគុណដែលមានអធិពលចង់ឲ្យអ្នកនរគ្នាចាំថាយើងត្រូវតែនិយាយហេតុផលហើយចាំអរគុណតាមក្រោយបែបម៉េចគឺយើងខ្ញុំឲ្យអ្នកនរគ្នានិយាយបែបថាគេល្អបែបម៉េចគេជាមនុស្សល្អបែបម៉េចកិច្ចការដែលគេធ្វើមកនឹងល្អបែបម៉េចវាមានឥទ្ធិពលដល់យើងបែបម៉េចអូខេនិយាយលើកនិយាយរំលើកនៅទង្វើល្អដែលគេធ្វើមកឲ្យយើងហើយប្រាប់គេថាគេជាមនុស្សល្អបែបម៉េចតាមដែលយើងចង់ឲ្យគេធ្វើអូខេហើយចាំយើងនិយាយពីអរគុណតាមក្រោយនោះពីអរគុណរបស់យើងនឹងមានឥទ្ធិពលបំផុតព្រោះមនុស្សត្រូវការហេតុនិងផលបើសិនជាយើងនិយាយអរគុណធម្មតាធម្មតាវានិយាយទៅបានប៉ុន្តែពីអរគុណរបស់យើងវាមិនដក់ជាប់នៅក្នុងបេះដូងរបស់គេវាបែបធម្មតាធម្មតាអូខេប៉ុន្តែបើសិនជាយើងនិយាយហេតុផលនៃការអរគុណហើយបានយើងនិយាយអរគុណតាមក្រោយនោះពីអរគុណរបស់យើងនឹងដក់ជាប់នៅក្នុងបេះដូងរបស់គេតែម្ដងអូខេព្រោះវាមានមនុស្សយើងត្រូវការហេតុនិងផលហើយបញ្ជាក់រឿងមួយទៀតអ្នកនរគ្នាបើសិនជាយើងចង់ឲ្យមនុស្សធ្វើល្អជាមួយយើងបន្តធ្វើល្អជាមួយយើងតួនាទីរបស់យើងគឺនិយាយពីចំណុចល្អរបស់គេឲ្យច្រើនច្រើននិយាយចំណុចល្អរបស់គេឲ្យច្រើនច្រើនព្រោះមនុស្សបើសិនជាយើងនិយាយអ្វីទៅខួរក្បាលរបស់គេនឹងទទួលយកនៅពាក្យសម្ដីដែលយើងនិយាយចេញទៅហ្នឹងអូខេហើយបើសិនជាយើងនិយាយពីចំណុចមិនល្អរបស់គេទីទៀនគេថាឲ្យគេបែបជាមនុស្សអាក្រក់មនុស្សមិនល្អបែបឲ្យគេកែបែបនេះបែបនេះអត់បានផលទេព្រោះការដែលយើងនិយាយទីទៀនគេបែបហ្នឹងវាមិនបានបណ្ដាលឲ្យម្នាក់ហ្នឹងឬមនុស្សហ្នឹង
ចង់បន្តធ្វើល្អឬក៏ចង់កែខ្លួនទេប៉ុន្តែវាកាន់តែយ៉ាំឲ្យមនុស្សនឹងចង់ធ្វើអាក្រក់ថែមទៀតអ្នកទាំងអស់គ្នាធ្លាប់ឮទេថាធ្វើល្អមករាប់រយដងបែរជាមើលមិនឃើញទេធ្វើល្អអាក្រក់ម្ដងបែរជាចាប់កំហុសថាឲ្យថាដូច្នេះមិនធ្វើល្អទៀតទេធ្វើអាក្រក់ហ្មងទៅបើធ្វើល្អមិនដែរឃើញតម្លៃផងឮពាក្យហ្នឹងឯងអញ្ចឹងបានន័យថាបើសិនជាយើងចង់ឲ្យអ្នកណាម្នាក់ខ្លាចជាមនុស្សល្អឬក៏ធ្វើល្អជាមួយយើងតួនាទីរបស់យើងគឺនិយាយល្អពីចំណុចល្អរបស់គេឲ្យច្រើនច្រើនញោកដាក់ជាគេរាល់ថ្ងៃរាល់ថ្ងៃឲ្យគេទទួលដឹងថាគេជាមនុស្សល្អគេល្អបែបម៉េចនោះគេនឹងមិនចង់ធ្វើអាក្រក់អូខេហើយរាល់មនុស្សគ្រប់រូបមិនចង់ខ្លាចជាមនុស្សអាក្រក់ឯងតែងតែចង់ខ្លាចជាមនុស្សល្អនោះបើសិនយើងនិយាយថាគេជាមនុស្សល្អជាមនុស្សល្អបែបម៉េចបែបម៉េចនោះគេនឹងកាន់តែរកវិធីដើម្បីអភិវឌ្ឍខ្លួនគេឲ្យកាន់តែល្អប្រសើរឡើងនឹងគឺជាចំណុចដែលយើងគួរដឹងអូខេសម្រាប់ clip video នេះនាងខ្ញុំមានតែប៉ុណ្្នឹងទេហើយខ្ញុំសង្ឃឹមថា video នេះនឹងជួយដល់អ្នកទាំងអស់គ្នាយកទៅប្រើប្រាស់ក្នុងជីវភាពជីវិតប្រចាំថ្ងៃខ្ញុំចង់បញ្ជាក់ទៀតថាតិចនិចនឹងគឺយើងអាចប្រើគ្រប់ relationshipមិនថាប្តីប្រពន្ធមិនថាកូនចៅឪពុកម្ដាយមិនថាជាមួយនឹងកលែងការងារតែយើងអាចប្រើបានគ្រប់ relationship គំនិតយើងទៅដោប្រធានបទអញ្ចឹងណាអូខេណូអូខេសម្រាប់វីដេអូនេះនាងខ្ញុំមលីនដាសូមគោរពលាជួបគ្នានៅវីដេអូក្រោយបាយបាយ